ដែលទៅតែបដូរអ្នកដឹកនាំថ្មីហ្នឹងយុទ្ធសាស្ត្ររបស់គេបានចាប់ដៃជាមួយពូទីននៅពេលដែលអាមេរិកបានស្ដីបន្ទោសឲ្យប្រទេសវៀតណាមដែលទទួលជនម្នាក់ណាដែលបង្កសង្គ្រាមឈ្លានពានហើយបានត្រូវតុលាការព្រហ្មទណ្ឌអន្តរជាតិកាត់ទោសណាប្រន្ទាទោសដូច្នេះពិភពលោកដល់ចំណុចមួយនឹងអាចមានសង្គ្រាមលោកលើកទី3ឬយ៉ាងម៉េចហើយថ្មីនេះទំនាស់រវាងចិននិងហ្វីលីពីនបានកើតមានឡើងហើយបញ្ហាដែលចោទសពថ្ងៃនេះបងប្អូនគឺនាវានុយក្លេអ៊ែររបស់រុស្ស៊ីបានមកចតនៅប្រទេសគុយបាដែលរុស្ស៊ីបាននិយាយថាអាមេរិកអាចធ្វើអ្វីបានគេក៏អាចធ្វើអ្វីបានឃើញទេកាលពី15ឆ្នាំមុនរុស្ស៊ីនិងចិនកុម្មុយនីសបាក់បែកទុនខ្សោយអាមេរិកចាត់ចែងនៅអ្វីទាំងអស់ទីបំផុតប្រទេសចិនកុម្មុយនីសបានចាប់ទីផ្សារសេរីរុស្ស៊ីក៏អញ្ចឹងដែរបងប្អូនប្រទេសកុម្មុយនីសបានបដូរយុទ្ធសាស្ត្រនយោបាយឈានទៅរករបបមួយដែលមានទីផ្សារសេរីពីមុនប្រទេសកុម្មុយនីសអ្វីៗជារបស់រដ្ឋទីបំផុតជាពិសេសចិនកុម្មុយនីសបានធ្វើនយោបាយទីផ្សារសេរីជាពិសេសជាមួយអឺរ៉ុបនិងជាមួយអាមេរិករហូតដល់ប្រទេសចិនកុម្មុយនីសខ្លាយជាមហាអំណាចអញ្ចឹងនៅពេលដែលប្រទេសទាំងឡាយដែលជាមហាអំណាចរីកចម្រើនលែងស្ដាប់អង្គការអន្តរជាតិដូចជាអង្គការ ICC អង្គការសហប្រជាជាតិពេលនោះសង្គ្រាមលោកលើកទី3នឹងព្រោះឡើងបងប្អូនតែវាមានហេតុផលដូចឆ្នាំ70ដូចតែសង្គ្រាមលោកលើកទី1ផ្ទុះដោយសារអ្វីសង្គ្រាមលោកលើកទី2ផ្ទុះដោយប្រទេសណាអូទ្រីសហុងគ្រីណាទីបំផុតសង្គ្រាមលោកលើកទី3ហើយទី2បានផ្ទុះឡើងឥឡូវនេះសង្គ្រាមលោកលើកទី3នឹងផ្ទុះនេះបញ្ហាហ្វីលីពីនជាមួយនឹងចិនបញ្ហាប្រទេសគុយបាជាមួយនឹងអាមេរិកឬក៏បញ្ហាចិនតៃវ៉ាន់ជាមួយចិនកុម្មុយនីសមិនតាន់មាននេះបងប្អូនព្រមហាអំណាចទាំងឡាយត្រូវតែណាបង្ហាញមុខយៈដាក់គ្នាដើម្បីលក់អាវុធបងប្អូនលក់អាវុធណាណាប៉ុន្តែបើមានសង្គ្រាមលោកលើកទី3លើកនេះឆាប់ចប់ណាបើកើតឡើងស្រាប់តើអស់គ្នាជនជាតិរុស្ស៊ីបើប្រើអាវុធនុយក្លេអ៊ែរនឹងត្រូវស្លាប់ហើយអាមេរិកក៏ដូចគ្នាដែរពិភពលោកនឹងត្រូវរលាយដូចគ្នាអញ្ចឹងមុននឹងបង្កើតសង្គ្រាមនុយក្លេអ៊ែរតើប្រទេសណាដែលចាប់អារម្មណ៍ទៅលើប្រទេសនីមួយៗគឺអាមេរិកបងប្អូនណាដូចជាអ៊ីតាលីបង្កើតសង្គ្រាមលោកលើកទី2ទីបំផុតត្រូវបរាជ័យអញ្ចឹងបើអ្នកណាចង់បង្កើតសង្គ្រាមនុយក្លេអ៊ែរខ្ញុំនឹកឃើញថាអាមេរិកនឹងកំចាត់មុនគេចំពោះអ្នកដឹកនាំណាដែលនឹងអាចប្រើប្រាស់អាវុធនុយក្លេអ៊ែរជាពិសេសកូរ៉េខាងជើងនិងរុស្ស៊ីអញ្ចឹងបងប្អូនឃើញហើយរបបនយោបាយរបស់យួនអ្នកដឹកនាំយួនបានចាប់ដៃជាមួយរុស្ស៊ីដែលឆ្នាំ1979ជាសម្ព័ន្ធមិត្តជាមួយរុស្ស៊ីចុះប្រទេសកម្ពុជាយើងណាប្រទេសកម្ពុជាយើងរបបនយោបាយជាពិសេសអ្នកដឹកនាំមានលោកហ៊ុនសែនក្តីមានលោកហ៊ុនម៉ាណែតក្តីតើមានរបបនយោបាយយ៉ាងណាខ្ញុំជឿថាអស់លោកទាំងនោះក៏មិនមែនភ្លើដូចយើងគិតនោះទេណាពីព្រោះអ្វីដែលកើតឡើងនៅក្នុងប្រទេសកម្ពុជា40ឆ្នាំទីបំផុតអ្វីដែលមានឡើងនៅតែមានដដែលអញ្ចឹងថ្ងៃនេះខ្ញុំអត់តន់មាន
ទស្សនៈអ្វីចំពោះបញ្ហានយោបាយរវាងបកនិងបកបកប្រជាជនបកប្រឆាំងនោះទេព្រោះខ្ញុំដូចខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងខ្ញុំកំពុងតែស្រាវជ្រាវឯកសារសភៅបញ្ជីខ្មៅប្លាក់ភេផឺនេះបាទហើយកំពុងតែតាមដានយ៉ាងសកម្មចំពោះសកម្មភាពនយោបាយនៅក្នុងប្រទេសកម្ពុជាប៉ុន្តែថ្ងៃនេះខ្ញុំបានឃើញលោកមេធាវីគុំសំអិនដែលជាមេធាវីរបស់លោកខៀវសំផនបានបញ្ចេញទស្សនៈនៅក្នុងវិទ្យុបារាំងជាខេមរៈភាសាដែលសំណាងលោកខៀវសំផនណារត់ដល់ពេលនេះគាត់មានមេធាវីបើក្រោយថ្ងៃ17មេសា75ការកាប់សម្លាប់មួយកើតមានឡើងទៅលើនាយទាហានលោកលន់ណុលទៅលើអស់លោកខ្លះដែលស្នាជាតិមិនមានមេធាវីការពារទេអញ្ចឹងលោកខៀវសំផនទោះបីយ៉ាងណាក៏ដោយទោះបីគាត់គ្មានកុំព្យូទ័រក៏ដោយគាត់ឆ្លៀតសរសេរដៃក៏ដោយខ្ញុំសូមសរសើរគាត់ណាបងប្អូនមើលមើលទោះបីគាត់ចាស់ប៉ុណ្ណឹងក៏ដោយគាត់នៅតែមិនពាក់វ៉ែនតាឃើញទេតើរដ្ឋាភិបាលឬក៏តុលាការកាត់ក្តីរឿងខៀវសំផនរឿងខ្មែរក្រហមយ៉ាងម៉េចបងប្អូនមើលមើលនេះតើគាត់អត់មានវ៉ែនតាពាក់ឬយ៉ាងម៉េចណាចំណាស់នេះហើយអាយុ80ហ្នឹងនៅមិនពាក់វ៉ែនតាឬមួយក៏គាត់អត់មានលុយកាត់វ៉ែនតា vision ហ្នឹងយ៉ាងម៉េចនេះហើយជាចរិតរបស់អ្នកដឹកនាំខ្មែរបាទអញ្ចឹងឥឡូវខ្ញុំចាក់ផ្សាយសំឡេងបន្តិចខ្ញុំអត់ថាទៀតបាយអ្វីទេតែខ្ញុំសុំសួរលោកខៀវសំផនបើគាត់លឺនៅសំណួររបស់ខ្ញុំគាត់ត្រូវឆ្លើយពីព្រោះចំណាស់នេះហើយទោះបីគាត់ខំសរសេរយ៉ាងណាក៏ដោយចាញ់វានៅតែចាញ់ដដែលហេតុអីពីព្រោះក្រោយថ្ងៃ17មេសាឆ្នាំ75លោកខៀវសំផនជាអ្វីនៅក្នុងសមាជិកនៃរដ្ឋាភិបាលហ្វុងនិងរដ្ឋាភិបាលក្រុងរបស់សម្ដេចឈិនុរណសេហ្វុងនិងរដ្ឋាភិបាលរួមរំជាតិក្រុងតើលោកខៀវសំផនជាអ្វីរដ្ឋមន្ត្រីទី1បៃណុតអបនាយករដ្ឋមន្ត្រីទី1រដ្ឋមន្ត្រីការពារប្រទេសនិងអគ្គបញ្ជាការកងកម្លាំងរំដោះគឺលោកខៀវសំផនអញ្ចឹងសូមបងប្អូនស្ដាប់ពីសំណុំរឿងលោកខៀវសំផនដែលចាស់ប៉ុណ្្នឹងហើយមិនព្រមពាក់វ៉ែនតាទេបងប្អូនណានៅធ្វើខ្លួនឯងលយទៀតណារឿងមួយក៏អត់មានវ៉ែនតាពាក់សូមបងប្អូនស្ដាប់ដូចតទៅសួរលោកមេធាវីកុងសំអនបាទជម្រាបសួរបាទអរគុណដែលលោកមេធាវីអនុញ្ញាតឲ្យវិទ្យុបរិងអន្តរជាតិ FE បានធ្វើកិច្ចសម្ភាសន៍ខ្លីជាមួយលោកមេធាវីនៅថ្ងៃនេះកាលពីថ្ងៃទី30ខែមករាឆ្នាំ2023លោកខៀវសំផនគឺជាមេដឹកនាំកម្ពុជាខ្មែរក្រហមតែម្នាក់គត់ដែលនៅមានជីវិតត្រូវបានផ្ទេរទៅកាន់ពន្ធនាគារខេត្តកណ្ដាលដើម្បីបន្តអនុវត្តទោសជាប់ពន្ធនាគារអស់មួយជីវិតរបស់គាត់ដូច្នេះលោកមេធាវីកុងសំផនអាចបញ្ជាក់បានទេថាតើស្ថានភាពសុខភាពនិងការរស់នៅរបស់លោកខៀវសំផនក្នុងមន្ទីរឃុំឃាំងពេលនេះយ៉ាងណាដែរបាទទីទៅសុខភាពរបស់គាត់ល្អធម្មតាទេបាទអាចនឹងថាល្អក្នុងនៃធម្មនិចាស់ណាជាចាស់គរាបស់គាត់គឺគាត់មានលក្ខណៈលំបាកក្នុងការធ្វើដំណើរអីចឹងទៅនៃអាចលលិតជាតិដាក់អត់ទៅអីចឹងបាទបាទអញ្ចឹងអាសានភាពផ្នែកហើយនឹងតិចរបស់គាត់កាន់តែធ្ងន់ទៅបាទបាទណាវាមានការលំបាកព្រោះមិនឥឡូវតែបាច់ថាគាត់ធ្វើតាំងពីនៅជំនាន់តែជំរះដីក៏គាត់មានការលំបាកចឹងដែរ
បាទប៉ុន្តែជាក់ស្ដែងនៅក្នុងពន្ធនាគារពេលនេះតើគាត់អាចធ្វើអ្វីបានបាទគាត់អត់មានធ្វើអីការទេរហងៃហ្នឹងគាត់អាចបានខ្វះប៉ុន្តែជាទូទៅការសរសេរគាត់ក៏មានមិនមានអីជាធ្វើការងារអីទេអីច្រើនដែរហ្នឹងឯងគាត់សំខាន់គឺគាត់អានហើយនឹងស្ដាប់ព័ត៌មានអីចឹងហ្នឹងបាទអាចធ្វើខ្លាំងណាទៅខាងក្នុងបន្ទប់ក្នុងទីកុំខាំងហ្នឹងហ្នឹងឯងបាទជាទៅចរណាខ្លះខ្លះហ្នឹងឯងបាទមិនមានអ្វីដែលអាចធ្វើជាធំដុំទេថាគាត់ធ្វើតែរបស់គាត់ហ្នឹងមិនមែនមានគាត់អាចរត់អើអាចខាងក្រៅបានទេណែបើឡៃរត់តែគាត់ប្រាប់ពីលើតែឲ្យបានហ្នឹងឯងបាទប៉ុន្តែនៅក្នុងហ្នឹងគឺលោកជាសម្ផនទទួលបានសិទ្ធិលើកពីជនជាប់ចោតផ្សេងទៀតឬក៏ណែដូចជាដូចឯងដែរបាទมันมันមានអីជាលើកអីទេនិយាយទៅគឺគាត់ថាការទូនៅរបស់គាត់តម្លាក់ទម្រង់គាត់មានតម្លាក់ទម្រង់ដូចគ្រួសាររបស់គាត់អីធម្មតាអញ្ចឹងហើយគាត់អាចនិយាយទៅអ្នកដែលចង់ទៅសួរសុខទុក្ខគាត់អាចទៅបានអញ្ចឹងណាបាទគឺมันមានបញ្ហាចោតទេហ្នឹងឯងបាទបាទក៏ប៉ុន្តែគណៈគាត់មានជំងឺអីបញ្ហាអីទេទេព្រោះអាចរកពេទ្យនៅក្នុងមន្ទីរគុំកែហ្នឹងឲ្យតាមមកអីគាត់ទាំងទៅព្យាបាលគាត់ទាំងទៅបានណាបាទសប្ដាហ៍ថ្ងៃសាច់ញាតិក្រុមគ្រួសាររបស់គាត់នៅបន្តមើលថែនៅជាមួយគ្នាឬយ៉ាងម៉េចបាទបាទហ្នឹងហើយគ្រួសាររបស់គាត់នៅទៅទូទុកទុកសម្បាបាទក៏ប៉ុន្តែអត់មានអ្នកជំនួយនៅខាងក្នុងហ្នឹងទេបាទមានមានបាទលោកមេធាវីតាក់ទងទៅនឹងការសរសេរចងក្រងឯកសារនានាឬក៏ប្រព័ន្ធនានាផ្ទាល់ខ្លួនគាត់នឹងព្រឹត្តិការណ៍ផ្សេងផ្សេងតើគាត់អាចធ្វើទៅបានធ្វើប្រវត្តិអ្វីផ្សេងផ្សេងតាក់ទងទៅនឹងរូបគាត់នឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រអីផ្សេងផ្សេងហ្នឹងតើលោកជាសម្ផនគាត់អាចធ្វើបានធម្មតាឬយ៉ាងម៉េចបានបាទគាត់អាចទៅការងារវិទ្យាសាស្ត្រជាមួយខ្ញុំទៅជាមេធាវីរបស់គាត់គឺគាត់អាចជាវិទ្យាសាស្ត្រធម្មតាហ្នឹងហើយសម្រាប់ការងារប្រចាំថ្ងៃរបស់រឿងគាត់ទៅសេអីហ្នឹងអាហ្នឹងគាត់ទៅ note អីចឹងណាក្នុងលក្ខណៈជាការសិក្សាការវិភាគចឹងបាទគាត់អាចធ្វើកិច្ចការហ្នឹងបានចំពោះការប្រើកុំព្យូទ័រប្រើអីហ្នឹងឥឡូវយ៉ាងម៉េចហើយបាទកុំព្យូទ័រគាត់ហ្នឹងតើអាចប្រើប្រាស់បានវិញឬក៏មិនទាន់ទេបាទអត់មានទេអត់បានទេហ្នឹងអត់ទាន់បានយកកុំព្យូទ័រទេបាទខ្ញុំចាក់ផ្សាយប៉ុណ្នេះទេខ្ញុំចង់សួរលោកឃៀនសំផនតើគាត់ទៅសេពីអ្វីមុននឹងគាត់ស្លាប់គាត់ត្រូវតែនិយាយការពិតពីព្រោះក្រោយពេលដែលរឿងវ៉ាទីកេតនឹងការធ្លាក់នៃលោកនិចសិនបានរុញព្រឹត្តិការណ៍នយោបាយនៅក្នុងប្រទេសកម្ពុជាឲ្យធ្លាក់ទៅយ៉ាងលឿនជាជំនះបានមកដល់ឆាប់ជាបានក្រុងទុក3ខែមុនមេខ្មែរក្រហមចូលក្រុងភ្នំពេញសម្ដេចសៀននោះច្បាស់ណាស់ជាមួយនឹងសពឆាតុការនៃជួរអេឡាយបង្ហាញសមាជិកនៃរដ្ឋាភិបាលរួមរំជាតិនិងរណសីហ្វុងសៀននោះអត់បានដាក់ឈ្មោះសលិតសសលិតសអៀងសេរីសុនសេនឡាក់ជាអ្នកដឹកនាំខ្មែរក្រហមធ្វើនៅវៀតណាមតើប្រទេសដែលក្នុងនោះរដ្ឋមន្ត្រីទី1នៃរដ្ឋាភិបាលរួមជាតិដែលសម្ដេចសៀនសនុបង្កើតនៅឆ្នាំ1970មានរដ្ឋមន្ត្រីទី1ប៉ៃណុតអបនាយករដ្ឋមន្ត្រីទី1រដ្ឋមន្ត្រីការពារប្រទេសខៀវសំផនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហ៊ូយុនរដ្ឋមន្ត្រីក្រសួងឃោសនាការហ៊ុយនឹមរដ្ឋ
នមន្ត្រីក្រសួងការបរទេសសរិនឆាក់រដ្ឋមន្ត្រីក្រសួងយុទ្ធធរនរោត្តមបរិស្រាបរិស្រារដ្ឋមន្ត្រីក្រសួងសុខាភិបាលជួនជឿនបាទរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជញ្ជូនតូចភឿនរដ្ឋមន្ត្រីក្រសួងធម្មការនិងសង្គមគិច្ចជូជេរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកុយធួនលាក់នឹងលាក់តើអ្នកណាជាអ្នកបញ្ជាឲ្យដេញប្រជាជនទីក្រុងភ្នំពេញនិងទីក្រុងទាំងអស់នៅក្នុងរដ្ឋាភិបាលនៅក្នុងសម័យសាធារណរដ្ឋខ្មែរក្រោយថ្ងៃ17មេសា75អ្នកណាជាអ្នកបញ្ជាក្នុងនាមលោកខៀវសំផនដែលជារដ្ឋមន្ត្រីការពារប្រទេសនិងអគ្គបញ្ជាការកងទ័ពរំដោះអ្នកណាគេជាអ្នកបញ្ជាខ្ញុំសូមឲ្យលោកខៀវសំផនសរសេរអ្នកណាជាអ្នកបញ្ជាឲ្យដេញប្រជាជនចេញពីទីក្រុងភ្នំពេញក្រោយថ្ងៃ17មេសាឆ្នាំ75នៅក្នុងពេលដែលសម្ដេចជីនុបានប្រកាសរដ្ឋមន្ត្រីទី1គឺសម្ដេចប៉ែននុតរដ្ឋមន្ត្រីការពារប្រទេសនិងអគ្គបញ្ជាការកងទ័ពរំដោះខៀវសំផនសូមឆ្លើយលោកខៀវសំផនសូមឆ្លើយសំណួររបស់ខ្ញុំតើសម្ដេចជីនុចាប់លោកខៀវសំផនណាបលិសរបស់សម្ដេចជីនុចាប់លោកខៀវសំផនអ្នកណាជាអ្នករំដោះឲ្យលោកខៀវសំផនទៅរស់នៅក្នុងព្រៃដែលគេល្បីថាលោកខៀវសំផនបានប្រឆាំងជាមួយសម្ដេចជីនុដែលអ្នកប្រឆាំងនឹងសម្ដេចជីនុអត់មានវាសនាល្អទេដោយលោកសំសេរីជាដើមត្រូវបានសម្លាប់លោកសឹងថាញ់ត្រូវបានគេចោទទៅក្បត់ជាតិចុះលោកខៀវសំផនអ្នកណាជាអ្នករំដោះលោកខៀវសំផនចេញពីគុកនៃរដ្ឋាភិបាលសម្ដេចជីនុដែលពិបាកនឹងបណ្ដោះហើយអ្នកណាជាអ្នកទទួលលោកខៀវសំផននៅក្នុងព្រៃសូមឆ្លើយហេតុអ្វីបានជាបលិសរបស់សម្ដេចជីនុចាប់លោកខៀវសំផនអត់សម្លាប់លោកខៀវសំផនហើយបានរត់ចូលព្រៃคลายទៅជាអបនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីការពារជាតិនិងជាអគ្គបញ្ជាការកងរំដោះដែលមានឈ្មោះលោកខៀវសំផនក្នុងនាមរដ្ឋាភិបាលរួមរំជាតិរបស់សម្ដេចជនុកដែលអសកតក្រុងនេះខ្ញុំសូមសួរលោកខៀវសំផននេះអ្នកណាជាអ្នកបញ្ជាឲ្យដេញប្រជាជននៅភ្នំពេញចេញនៅថ្ងៃ17មេសា75ពីព្រោះខ្ញុំបានទទួលព័ត៌មានមិនមែនជាការចៃដន្យនេះណាដឹកប្រជាជនមកពីខេត្តតកែវខ្ញុំរូបខ្ញុំផ្ទាល់បាទបានត្រូវគេដឹកកប៉ាល់ពីស្អាងទៅដល់កំពង់ឆ្នាំងជីឡានយោធាទៅដល់ពោធិ៍សាត់ហើយបញ្ជូនត្រសុកកោះកឡអ្នកខ្លះដេកនៅក្នុងផ្សារថ្មីបងប្អូនបងប្អូនខ្លះណាក្រោយឆ្នាំ17មេសា75ហ្នឹងណាមុននឹងដឹកយកទៅលៀកខេត្តពោធិ៍សាត់ដេកនៅក្នុងផ្សារថ្មីបានន័យថាការទម្លាក់ប្រជាជនចេញពីទីក្រុងភ្នំពេញគឺជាផែនការរបស់រដ្ឋាភិបាលនៃរូបរំជាតិរបស់លោកខៀវសំផនដែលជាអគ្គបញ្ជាការកងទ័ពរំដោះឬយ៉ាងម៉េចណាសូមឲ្យលោកខៀវសំផនសរសេរអ្នកណាជាអ្នកបញ្ជាឲ្យដេញប្រជាជនទីក្រុងភ្នំពេញចេញពីក្រុងភ្នំពេញនៅថ្ងៃ17មេសាឆ្នាំ75ក្នុងនាមលោកខៀវសំផនជារដ្ឋមន្ត្រីការពារជាតិនឹងជាអគ្គបញ្ជាការកងរំដោះកងកម្លាំងរំដោះខៀវសំផននៅក្នុងរដ្ឋាភិបាលរួមរំជាតិរបស់សម្ដេចប៉ែននុតនឹងទី1ទី2អ្នកណាជាអ្នករំដោះ
ខៀវសំផនចេញពីគុករបស់សម្ដេចស៊ីនុណានៅចន្លោះមុនឆ្នាំ1970ហើយខ្ញុំសួរលោកខៀវសំផនមួយទៀតប្អូនម្នាក់បានប្រាប់ខ្ញុំពេលដល់ជរុំគាត់បានជួបអតីតនាយកធិរលុនលុនម្នាក់ដែលធ្វើការជាមួយលោកលុនណុលបានប្រាប់ខ្ញុំថានៅចន្លោះឆ្នាំ73-74គាត់បានឃើញលោកខៀវសំផនទៅជួបលោកលុនណុលតើមែនទេបើលោកខៀវសំផនបានឮសូមឆ្លើយមុននឹងលោកស្លាប់លោកត្រូវមានវរៈភាពខ្លះយ៉ាងហោចណាស់ក៏ទទួលការគោរពអំពីខ្ញុំថាសមុទ្របណ្ឌិតសាលាឆោតទៀតដែលធ្លាប់រងគ្រោះដោយរបបកម្ពុជាប្រជាធិបតេយ្យដោយរបបនៃរដ្ឋាភិបាលរួមជាតិក្រុងរបស់សម្ដេចប៉ែននុតរបស់លោកខៀវសំផនសូមឆ្លើយតើលោកខៀវសំផនមានបានទៅជួបលោកលុនណុលនៅផ្ទះលោកលុនណុលនៅជិតប៉ែនរុស្ស៊ីនៅឆ្នាំចន្លោះឆ្នាំ73មុនឆ្នាំ75ដែលទីសូមលោកខៀវសំផនមេត្តាឆ្លើយណាគាត់មានបានទៅជួបលោកលុនណុលទេនៅឆ្នាំ73មុនឆ្នាំ75ព្រោះបងម្នាក់បានប្រាប់ខ្ញុំថាគេឃើញលោកខៀវសំផននៅផ្ទះលោកលុនណុលនៅប៉េរុស្ស៊ីសូមលោកខៀវសំផនមេត្តាឆ្លើយបើមែនឬមិនមែនវាអាស្រ័យលើចម្លើយរបស់លោកហេតុអ្វីបានជាពលពតបានសម្រាប់ហ៊ូនឹមហ៊ូយុនកុយធួនហេតុអីពីព្រោះពេលដែលសម្ដេចស៊ីនុបានប្រកាសរដ្ឋាភិបាលរួមជាតិក្រុងហ្នឹងសម្ដេចស៊ីនុអត់មានដាក់ឈ្មោះសាឡុតសប៉ុលពតអៀងសេរីនិងសុនសេននៅក្រុមរបស់គេនៅក្នុងរដ្ឋាភិបាលសម្ដេចប៉ែននោះទេអញ្ចឹងហើយបានជាយួនប្រើប្រាស់ក្នុងរយៈមុននឹងប៉ុលពតបានដឹងអំពីគំនិតអាក្រក់របស់យួនពេលនោះហើយដែលយួនបានប្រើប្រាស់ក្រុមប៉ុលពតឈ្មោះប៉ុលពតឲ្យសម្រាប់ទាហានលោកលន់ណុលឲ្យសម្រាប់មន្ត្រីកម្មាភិបាលនៅក្នុងជួររាជរដ្ឋាភិបាលរួមរំជាតិក្រុងរបស់សម្ដេចប៉ែននុតដែលសម្ដេចឈិនុបង្កើតឃើញទេក្រោយឆ្នាំ79សម្ដេចឈិនុនៅតែចោទថាប៉ុលពតអាក្រក់ពីព្រោះពេលតែជួរអេនឡាយនិងម៉ៅសេពុកនិងម៉ៅសេតុងស្លាប់នៅឆ្នាំ1976ពួកកម្មាភិបាលចិនថ្មីបានជ្រើសរើសប៉ុលពតជួយប៉ុលពតក្នុងរយៈពេលខ្លីណាអ្វីដែលខ្ញុំបង្ហាញពីរឿងលោកខៀវសំផនខ្ញុំចង់បញ្ជាក់ប្រាប់ថាអ្នកដឹកនាំខ្មែរគុំមនេះក៏ដោយមិនគុំនេះក៏ដោយស្ដាច់ក៏ដោយកាលណាយើងបែកបាក់គ្នាយើងប្រកាន់បាក់ពួកយើងមិនអាចមានជោគជ័យទៅលើសត្រូវរបស់យើងបានទេឃើញទេនេះខ្ញុំសូមបងប្អូនមើលឯកសារនេះនេះឯកសារដែលសរសេរក្នុងសៀវភៅនេះបងប្អូនណាខែមីនាឆ្នាំ1970បើកយុគថ្មីមួយនៃសាវតាប្រទេសកម្ពុជាយុគនៃការអន់ថយយុគនៃសេចក្តីសោកបន្ទាប់ពីការងើបឡើងមួយរយៈខ្លីក្រោយស្រុកយើងបានឯករាជ្យឆ្នាំ70មានសង្គ្រាមគឺយួនឈ្លានពានប្រទេសកម្ពុជាហើយមានការបដិវត្តន៍ពីរបបរាជានិយមមកសាធារណរដ្ឋខ្មែរស្នូកំភ្លើងជាលើកដំបូងដែលបានហៅមហាកលយុគមួយផ្ដាច់ជីវិតខ្មែរទាំងលៀនអ្នកបានត្រូវបន្លឺឡើងចូលយើងកំភ្លេចដោយពួកយួនកុំនេះបន្ទាប់ពីបានបង្ហូរឈាមខ្មែរនិងបំផ្លាញសម្បត្តិរដ្ឋខ្មែរយួនបានធ្វើសង្គ្រាមលុកលុយរបស់ខ្លួនឲ្យខ្លាយទៅជាសង្គ្រាមរវាងខ្មែរគ្នាឯងល្បិចយុទ្ធសាស្ត្រដល់ឆ្នាំនេះបានធ្វើឡើងដោយដំណាក់កាលដូចតទៅ1វាយយ៉ាងរហ័សដោយកងកម្លាំងដូបំផ្លាញកំទេចស
សំណងសង្គមគិច្ចនៃប្រទេសកម្ពុជា2ធ្វើឲ្យកាន់កាប់យ៉ាងប្រកបនៅភូមិភាគនៃទន្លេមេគង្គទាំងមូលដោយវាយបំផន់យ៉ាងខ្លាំងក្នុងភូមិភាគខាងត្បូងនិងភូមិភាគកណ្ដាលនៃប្រទេសមានកំពង់ស្ពឺកំពតកំពង់ធំកំពង់ឆ្នាំងបាទបានន័យថាយុទ្ធសាស្ត្រដ៏ឆ្នាំរស់យួនធ្វើឡើងមាន5ដំណាក់កាលដំណាក់កាលនេះជាដំណាក់កាលទី2ដំណាក់កាលទី3ការបោះបង់ចោលភូមិភាគមេគង្គទាំងមូលដោយកងកម្លាំងខ្មែរបានចាប់ផ្ដើមធ្វើសង្គ្រាមបើកឲ្យយួនយាកង់ក្តាប់ទុកប្រើប្រាស់នៅធម្មពលដ៏ធំមួយខាងមនុស្សនិងខាងកសិកម្ម4បញ្ជូនមកមាតុភូមិវិញនៅវងពួកខ្មែរវៀតមិញដែលស្រេចឃ្លាននិងអំណាចចំនួន15ឆ្នាំមកហើយបានន័យថាយួនវាបញ្ជូនពួកខ្មែរវៀតមិញដែលយួនបង្កើតណាមកប្រទេសកម្ពុជាយើងក្រោយឆ្នាំ70 5ធ្វើឲ្យសង្គ្រាមទៅជាសង្គ្រាមរវាងខ្មែរនិងខ្មែរណាដោយថយបន្តិចម្ដងបន្តិចម្ដងដើម្បីជាលើកបង្ហាញគ្រាន់តែកណ្ដាទីជាអ្នកផ្ដល់អាវុធយុទ្ធភណ្ឌឃើញទេដែលមកពីស្រុកចិនកាត់តាមផ្លូវហូជាមិញណាអញ្ចឹងណាទាំងពលពតក្ដីទាំងសម្ដេចស៊ីនុក្ដីទាំងខៀវសំផនក្ដីអាវុធបីដែលកើតមានឡើងបង្កើតទៅលានពិឃាតក្រោយថ្ងៃ17មេសា75ដោយសារមនុស្សគមជាបងប្អូនណាដោយសារមនុស្សគមជាប៉ពួកនិយមជឿថាប៉ខ្លួនឯងខ្លាំងពូកែបងប្អូនមើលមើលនេះក្នុងសភៅនេះពលពតដឹងពីកំណត់យួនច្បាស់ណាស់ណាក្រុមខ្មែរគមនេះដឹងពីកំណត់យួនច្បាស់ណាស់តែនេះបានត្រូវបរាជ័យទៅលើយួនក្រោយថ្ងៃ7មករា79ណាបងប្អូនមើលមើលនេះអ្នកគេចេះសេអំពីរឿងចំប៉ាទឹកដីចំប៉ាបាត់បង់នៅឆ្នាំណាឆ្នាំណាច្រើនណាស់បងប្អូនក្នុងសភៅនេះអ្នកដែលលោកខៀវសំផនប្រហែលជាមិនបានដឹងទេលោកខៀវសំផនដែលកំពុងតែសរសេរហ្នឹងបងប្អូននេះនេះសភៅ Black Paper នេះដែលខ្ញុំអត់ទាន់បានមើលអស់ទេបងប្អូនណានេះពលពតដឹងណាក្រសួងការបរទេសកម្ពុជាប្រជាចាំតែដឹងពីកំណត់យួនតែនៅទីបំផុតត្រូវបរាជ័យទៅលើយួននៅថ្ងៃ7មករា79សារអីឥឡូវបងប្អូនគិតទៅនេះក្នុងការសរសេរនេះ1930-45 The Vietnamese Proceed Thought of Indochina Communist Party of Ho Chi Minh ឃើញនេះក្រុមពលពតនឹងច្បាស់ណាពីបំណងយួននេះឆ្នាំ1940-30-45ពួកវៀតណាមបានរៀបចំបង្កើតគណៈបកគុំនីមួយដែលដឹកនាំដោយហូជីមិញណែនេះ1954វៀតណាមបានបង្កើតចលនាវៀតមិញដើម្បីធ្វើការប្រឆាំងជាមួយនឹងអាណានិគមបារាំងឃើញ1954-1970ណែនៅក្រោមសន្និសីទទីក្រុងហ្សឺណែវខែចក្រដាឆ្នាំ1954យួនបានដកកងទ័ពយឺមិញចេញពីប្រទេសកម្ពុជាដោយសន្និសីទទីក្រុងប៉ារីសនៅថ្ងៃទី20ខែកក្កដាឆ្នាំ1954សុកយើងប្រកាសឯករាជ្យពួកយឺមិញដកទ័ពថយណែអានេះយឺមិញមានយឺកងទេបងប្អូនកុំច្រឡំដូចខ្ញុំប្រាប់ម្ដងហើយរណសេរវៀតមិញគឺជារណសេរវៀតណាមដែលរំដោះ
ពីអាណានិគមបារាំងដឹកនាំដោយយួនហាណូយរណសេរីវៀតកុងគឺជារណសេរីប្រឆាំងនឹងយួនហាណត្បូងនិងអាមេរិកកាំងរំដោះភូមិភាគអាត្បូងដែលមានអសរកាត់ថាវៀតកុងចំនួនបារាំងគឺវៀតមិញចំនួនអាមេរិកកាំងគឺវៀតកុងបាទនេះសរសេរច្បាស់ណាស់បងប្អូនដែលលោកខៀវសុផុនខ្លួនឯងត្រូវរកសភៅនេះបោះពុំដោយកម្ពុជាប្រជាធិបតេយ្យដែលមុន3ខែឆ្នាំ1975លោកខៀវសុផុនជាអបនិយុត្តិរដ្ឋមន្ត្រីទី1ជាមេបញ្ជាការកងកម្លាំងរំដោះហើយគុំបកែករដ្ឋាភិបាលសម្ដេចឈីនុរបស់សម្ដេចប៉ែននុតណាលោកខៀវសុផុនជាអបនិយុត្តិរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនឹងជាអគ្គមេធាវីការកងទ័ពរំដោះហើយគុំបកែកថាខ្លួនមិនបានដឹងអំពីការបញ្ជាឲ្យកងទ័ពរបស់ខ្លួនដេញប្រជាជនចេញពីទីក្រុងភ្នំពេញនៅថ្ងៃ17មេសា75ណាបើអត់ដឹងតើវាសមក្នុងនាមលោកដែលជាអគ្គមេធាវីការកងទ័ពរំដោះហ្នឹងបើលោកឆ្លើយថាមិនដឹងនេះហើយជាមូលហេតុដែលចាញ់យួននៅថ្ងៃ7មករា79ហើយប៉ុលពតណាកម្ពុជាប្រជាធិបតេយ្យបោះពុំស្វើនេះដឹងពីផែនការយួនបាទនេះតាំងពី70រហូតដល់75 75ដល់78រហូតនេះហើយបានបោះផ្សាយអំពីការបាត់បង់ទឹកដីចម្ប៉ានៅឆ្នាំ1471នេះសភើនេះសរសេរច្បាស់ណាបងប្អូនណាយើងឆ្លើយហេតុអីបានពួកក្រុមប៉ុលពតខ្មែរកុម្មុយនីដឹងតែយួនអក្រក់ទាំងសម្ដេចឈៀននោះថាយួនជាសត្វក្រពើទីបំផុតចាញ់យួនដោយសារអីបពុនិយមមនោគមវិជ្ជាណាពេលដែលប៉ុលពតកាន់អំណាចនៅឆ្នាំ77 78ហ្នឹងពេលនោះកម្មាភិបាលចិនថ្មីពេលដែលម៉ៅសេតុងនឹងជួយឡាយត្រូវគេចោតតែក្រុមក្បត់អញ្ចឹងពួកចិនថ្មីបានរេមកជួយប៉ុលពតក្នុងរយៈមួយឆ្នាំច្បាំងជាមួយយួនឆ្នាំ73 79ចាញ់យួនឃើញទេអញ្ចឹងណាខ្ញុំគាន់តែសួរសំណួរចុងក្រោយឲ្យលោកខៀវសុផុនឆ្លើយក្នុងនាមលោកជាអគ្គមេធាវីការកងទ័ពរំដោះនៃរដ្ឋាភិបាលរួមរំជាតិក្រុងរបស់សម្ដេចប៉ែននុតអ្នកណាជាអ្នកបញ្ជាឲ្យដេញប្រជាជនចេញពីទីក្រុងភ្នំពេញនៅថ្ងៃ17មេសា75តើលោកនឹងទី1តើលោកខៀវសុផុនចេញពីគុករបស់សម្ដេចឈីនុដោយសារអ្វីគប់ខិតគ្នាជាមួយសម្ដេចឈីនុឬក៏ដោយសារមានអំពើក្បត់ដែលធ្វើឲ្យលោកខៀវសុផុនរត់ចេញពីគុកសម្ដេចជនុរត់ទៅចូលព្រៃព្រៃខ្លាឬក៏ព្រៃពួកខ្មែរក្រហមឬក៏ពួកយួនហ្នឹងទី2ទី3មុននឹងលោកស្រាប់តើលោកអាចប្រាប់ខ្ញុំបាននេះមានគេប្រាប់ខ្ញុំថាលោកខៀវសុផុនបានទៅជួបលោកលន់ណុលនៅផ្ទះប៉េរុស៊ីផ្ទះលោកលន់ណុលនៅចន្លោះឆ្នាំ1973 74មុននឹងឆ្នាំ75តើមែនឬទេសូមលោកខៀវសុផុនចេះមុននឹងលោកស្លាប់លោកមានបានជួបលោកលន់ណុលទេហេតុអីបើទៅមែនហេតុអីបានជាលោកខៀវសុផុនទៅជួបលោកលន់ណុលមែនដែរឬអត់បើមែនទេអាហ្នឹងព័ត៌មានហ្នឹងខុសហើយព្រោះគេប្រាប់ខ្ញុំថានៅតាមជំរំបងប្អូនម្នាក់ជួបលោកនាយទាហានលោកលន់ណុលម្នាក់បានប្រាប់ថាកាលនោះគាត់បានឃើញលោកខៀវសុផុនទៅផ្ទះលោកលន់ណុលមុនឆ្នាំ75រឿងម្យ៉ាងបាទដឹងតែយួនអាក្រក់ហើយហេតុអីបានជាចាញ់យួនអញ្ចឹងណាអស់លោកអ្នកដឹកនាំទាំងអស់ជាពិសេសអស់លោកអ្នកដឹកនាំនៅក្នុងគណៈបកប្រជាជនក្តី
្នុងគណៈបកប្រឆាំងក្តីទៅគិតសម្ដេចស៊ីនុប៉ុលពតខៀវសំផនក៏ដឹងថាយួនអាក្រក់ដែរតែហេតុអីទីបំផុតត្រូវចាញ់បារាជ័យទៅលើយួននៅថ្ងៃ7មករា79ឥឡូវយួនហក់ទៅទទួលពូទីនប្រធានាធិបតីរុស្ស៊ី2ថ្ងៃតែរឿងយ៉ាងម៉េចអញ្ចឹងអ្នកនយោបាយខ្មែរទាំងអស់ត្រូវគិតតើគិតតើយើងគិតទៅយ៉ាងណានៅពេលដែលយួនច្បាំងជាមួយអាមេរិកកាំងឆ្នាំ75សន្និសីទទីក្រុងប៉ារីសមួយកើតមានឡើងនៅប៉ារីសឆ្នាំ73អាមេរិកកាំងដកតបថយចេញពីឥណ្ឌូចិនចេញពីប្រទេសវៀតណាមខាងត្បូងទីបំផុតសាធារណរដ្ឋសង្គមនិយមវៀតណាមសពថ្ងៃហ្នឹងគេថាគេឈ្នះហើយពួកយួនខាងជើងហាណូយបានបង្កើតរណសិរ្សវៀតមិញពេលបង្កើតគេរំលាយតែពេលគេឈ្នះគេរំលាយយួនយៀកងវៀតណាមខាងជើងរណសិរ្សវៀតកងបានបង្កើតឡើងដោយយួនខាងជើងហាណូយពេលគេឈ្នះនៅថ្ងៃ30ខែមេសាឆ្នាំ1975គេរំលាយរណសិរ្សវៀតកងចេញណាចុះខ្មែរយើងក្រោយថ្ងៃ17មេសា75ឯកសណ្ឋានកងទ័ពយើងស្ថាប័នក្រសួងយើងមាននេះហើយអ្នកណាជាអ្នករំលាយរដ្ឋាភិបាលរួមជាតិក្រុងរបស់សម្ដេចប៉ៃណុតអញ្ចឹងយើងត្រូវគិតពលពតដឹងថាយួនអាក្រក់ហើយហេតុអីបានជានៅចាញ់ពលពតហើយខ្ញុំឃើញក្នុងឯកសារមួយបងប្អូនណាពូម្នាក់គាត់ថាមេគាត់ពលពតនឹងល្អឃើញទេណាគាត់ថាមេគាត់ពលពតនឹងល្អណានេះនៅក្នុងនេះបាទខ្ញុំឃើញឯកសារនេះមេខ្ញុំគ្មានកំហុសទេបងឃើញទេបងឃើញទេនេះនេះមេខ្ញុំគ្មានកំហុសទេមេខ្ញុំល្អណាស់ណ៎ណាថាពលពតអាក្រក់គឺខុសហើយឃើញទេដោយសារអីដោយសារក្រោយថ្ងៃ17មេសា75គ្រួសារខ្ញុំគ្រួសារខ្មែរជាច្រើនស្លាប់ក្នុងរបបនោះចំណែកគាត់នៅក្បែរពលពតប្រហែលជាគាត់អត់ធ្វើចាប់ទេអញ្ចឹងគាត់ថាមេគាត់អត់មានកំហុសតែបើមានកំហុសហេតុអីបានជាសម្ដេចឈ្នោះនៅតែចោតពលពតខុសខើណាពលពតបានដាក់សម្ដេចឈ្នោះនៅក្នុងវាំងក្រោយពេលដែលសម្ដេចឈ្នោះលាលែងពីតំណែងសួរថាពលពតសហការជាមួយសម្ដេចឈ្នោះទេអត់ទេអ្នកណាជាអ្នកសម្រាប់រាជវង្សខ្មែរក្រោយឆ្នាំ1970ឬក៏ក្រោយថ្ងៃ17មេសា75អ្នកណាគឺរបបកុម្មុយនីរបបកុម្មុយនីមិនចូលចិត្តរបបនីតុនរបបសក្តិភូមិរបបរាជានិយមទេអញ្ចឹងប៉ុលពតជាជនកុម្មុយនីក្រុមប៉ុលពតមិនចូលចិត្តរបបសក្តិភូមិទេមិនដូចក្រុមសាធារណរដ្ឋខ្មែរថ្មីបើរំលំរបបសម្ដេចជីនុមិនតែអត់បានសម្រាប់ស្ដេចទេណាគាត់ដាក់ខ្ញុំខាងឲ្យបញ្ជូនទៅប៉ារីសបញ្ជូនព្រះមាតាសម្ដេចជីនុទៅប៉េកាំងដូច្នេះរបបសាធារណរដ្ឋខ្មែរមិនបានរំលាយរបបរាជវង្សខ្មែរទេគឺរបបក្រោយថ្ងៃ17មេសា75ដែលសម្ដេចជីនុបង្កើតរដ្ឋាភិបាលរួមជាតិក្រុងមានសម្ដេចប៉ៃណុតជារដ្ឋមន្ត្រីនិងនាយករដ្ឋមន្ត្រីដែលសង្ឃឹមថានឹងកាន់កាប់ប្រទេសតែទីបំផុតអត់បានកាន់កាប់វាទៅជាកម្ពុជាប្រជាធិបតេយ្យដោយសារអីដោយសារម៉ាស៊ីននយោបាយមេខ្មែរដែលបកគលនិយមបកពួកនិយមមនោគមវិជ្ជានិយមនោះហើយដែលសត្រូវចិត្តខាងរបស់
យើងជាផ្សេងយួនបានចំណេញទោះបីលោកខៀវសុផនពលពតចំនួនជាប្រកាសថាគាត់មិនបានស្លាប់ប្រជាជនមែនតែប្រជាជនរាប់លានអ្នកស្លាប់នៅក្រោមរបបរបស់គាត់ហើយបើធ្វើមេគេអត់ដឹងអីចឹងធ្វើមេបានប្រយោជន៍អីបោកក្បាលនឹងខ្នើយអបស្លាប់ទៅមុជទឹកចានកុំមកស្លាប់ទៅអស់លោកមិនបានទទួលភាពជួចចត់ឈឺចាប់នៃរបបក្រោយថ្ងៃ17មេសា75អស់លោកយល់ថាមេខ្ញុំគ្មានកំហុសព្រោះអស់លោកមានសេចក្តីសុខក្បែរមេតែខ្ញុំអត់មានសេចក្តីសុខនៅក្នុងរបបនឹងទេតែខ្ញុំយល់ថាអ្វីដែលកើតឡើងក្រោយថ្ងៃ17មេសា75ដោយសារមនុស្សកម្ពុជាដោយសារទ្រឹស្ដីកុម្មុយនីសដែលស្អប់របបអ្នកមានស្អប់របបស្ដេចអញ្ចឹងខ្មែរមួយក្រុមដែលចូលជាមួយយួនហ្នឹងត្រូវតែអនុវត្តឲ្យបងប្អូនដែលជាឱកាសឲ្យយួនយុមិញយួនយុកុងយួនហាណូយដែលបង្កើតរណសិរ្សយុមិញនិងរណសិរ្សយុកុងចំណេញរហូតដល់សប្ដាហ៍អញ្ចឹងឥឡូវនេះយើងបានឃើញយួនបានបើកភ្លើងគ្រាវទទួលអ្នកដឹកនាំរុស្ស៊ីពូទីនយ៉ាងក៏គឺក្រេតែយើងខ្មែរយល់យ៉ាងម៉េចដែរនៅពេលដែលលោកហ៊ុនសែនបានប្រកាសមានតំណែងតំណងជាមួយ CIA តើយើងត្រូវតែប្រឆាំងជាមួយគាត់លុះខ្សៃឬយ៉ាងម៉េចបងប្អូនគិតទៅនេះបងប្អូនមើលនេះមកនេះវៀតណាមបានរៀបចំពិធីទទួលស្វាគមន៍យ៉ាងមហោឡារិកជួនលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ដែលបានទៅដល់រដ្ឋធានីហាណូយនៅថ្ងៃប្រហ័សទី20មិថុនាបន្ទាប់ពីដាក់ទូរស័ព្ទនៅទេបាទលោក Putin និងលោកព្រោះ Facebook គេចង់ឲ្យយើងចម្លងពីclip ឬក៏ព័ត៌មានពីដំណាគេទេដោយសារខ្ញុំមិនខ្វល់ព្រោះ Facebook បើយើងមិនធ្វើតាមគេគេអាចបិទឬក៏អ្នកខ្លះដែលធ្លាប់និយាយបានលុយគេត្រូវបិទបាត់ហើយគេឲ្យលុយប្លុកលុយតែខ្ញុំអត់ខ្វល់ទេបងប្អូនព្រោះខ្ញុំនិយាយនេះមិនមែនដើម្បីលុយណានិយាយនេះដើម្បីតម្រូវចិត្តអ្នកណាគេទេខ្ញុំនិយាយការពិតខ្ញុំនិយាយការពិតហើយបើអ្នកដឹកនាំខ្មែរទាំងអស់មិនចែកវងអ្នកនយោបាយគ្នាធ្វើការទីបំផុតយើងនឹងចាញ់ប្រទេសយួននឹងសៀមហើយបាទយើងត្រូវពិចារណាមើលគ្រប់ជុំជ្រោយតើរឿងយ៉ាងម៉េចហេតុអីបានជាយួនហ៊ានទទួលលោកពូទីនដែលអង្គការអន្តរជាតិគេថោកថោកតើយួនថ្លៃអាមេរិកកាំងនឹងយ៉ាងម៉េចណាឃើញទេប្រទេសយួនទោះបីកុម្មុយនីសក៏ដោយវាចែកនយោបាយវាបងប្អូនឃើញខ្ញុំនិយាយម្ដងហើយឥឡូវវាដូរប្រធាននៅប្រទេសដោយនយោបាយរដ្ឋមន្ត្រីហើយនយោបាយវាថ្ងៃណាមួយវានឹងអាចយកប្រទេសកម្ពុជាយើងជាសត្រូវពេលនោះហើយយើងដឹងនឹងយឺតពេលដោយពលពតចឹងណាពលពតឆ្នាំ60ណាសំណាច់ជំនួសបង្កើតរដ្ឋាភិបាលរួមរំជាតិអត់បានដាក់ពួកពលពតអៀងសេរីចូលនៅក្នុងសមាជិកនៃរដ្ឋាភិបាលក្រុងរបស់សំណាច់ជំនួសអីណាមានសម្ដេចប៉ែននុតមានហ៊ុននឹមហ៊ុនយន្តមានខៀវសំផនតែទីបំផុតតែ2ឆ្នាំឯងបងប្អូន75 76ការសម្លាប់